សោមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីក្តៅកកកលោកគ្រូស៊ូសេងហួរ la 7មើលជំងឺទឹកនោមផ្អែមមហារីជាដាច់ឥឡូវត្រូវមន្តីសុខាភិបាលចោះត្រួតពិនិត្យក្រោយកញ្ញាន័យ Facebook លោកគ្រូស៊ូសេងហួរបានបង្ហោះនៅសម្ដែងបែបនេះថាអត់មាននរណាមើលជំងឺទឹកនោមផ្អែមក្រៅពីលោកគ្រូស៊ូសេងហួរជាដាច់ទេស្ដាប់បានទេយល់ទេចាកូនខ្មែរយល់ឬនៅអ្នកទៅនិងអ្នកមន្តជឿមានអីតវ៉ាទេហើយនឹងដាក់លេខទូរស័ព្ទ3ខ្សែសម្រាប់អ្នកដែលមន្តជឿអ្នកដែលចង់តវ៉ាអាចខល មកបានបន្តពីឃើញសំネイរបស់លោកគ្រូភ្លៀមមន្ត្រីសុខាភិបាលនៃរដ្ឋបាលរីតិណីភ្នំពេញនៅថ្ងៃទី29ខែឧសភាឆ្នាំ2023បានមកជែកឲ្យដឹងថាក្រមការងារត្រួតពិនិត្យសេវាសុខាភិបាលនៃការិយាល័យនាយកកម្មសុខាភិបាលមន្ត្រីសុខាភិបាលនៃរដ្ឋបាលរីតិណីភ្នំពេញសហការជាមួយ មន្ត្រីរដ្ឋបាលខណ្ឌដង្កោនាយកប៉ុស្តិ៍នគរបាលសង្កាត់ដង្កោនៃការិយាល័យស្រុកប្រណមបត្តិដង្កោបានចោទត្រួតពិនិត្យទីតាំងបាក់អෞសតបុរាណគ្មានច្បាប់អនុញ្ញាតមួយកន្លែង ដែលមានឈ្មោះស៊ូសេងហួរមានទីតាំងស្ថិតនៅភូមិតាល័យសង្កាត់ដង្កោខណ្ឌដង្កោរាជធានីភ្នំពេញខាងមន្ទីរបានឲ្យដឹងថាទីតាំងអសត់បុរាណនេះបានបើកសេវាពិនិត្យព្យាបាលជំងឺទឹកនោមប្អើមមហារីកនិងបានចោះផ្សាយតាមបណ្ដាញសង្គម Facebook ជាញឹកញាប់ដែលមានកណេន័យឈ្មោះ សុសិញហួរអាណាចក្រពុទ្ធកចៈព្រមចៈទទួលមើជំងឺទឹកនោមផ្អែមនិងព្យាបាលជំងឺមហារីកបានជាសះស្បើយដោយការផ្សព្វផ្សាយនេះពុំមានលក្ខណៈបច្ច័យកទេវិជ្ជសាសច្បាស់លាស់និងមានចរិតភូតភොកខុសពីការពិតបន្ទាប់ពីបានពិនិត្យទីតាំងបុគ្គលិកបម្រើការនិងជួបជាមួយម្ចាស់អតីតបុរាណនេះព្រមទាំងធ្វើកំណត់ហេតុរួចមកក្រុមការងារបានផ្អាកទីតាំងអតីតបុរាណជាបណ្ដោះអាសន្ននិងពីនេះជាប្រាក់ចំនួន មូលលិខិតរៀបរំទាំងបានបញ្ជូនកំណត់ហេតុនេះជូនដល់ថ្នាក់ដឹកនាំនិងក្រុមការងារប្រពន្ធផ្សេងៗទៀតដើម្បីຈັດព្រឹត្តិការណ៍តាមនីតិវិធីច្បាប់